ភេសជ្ជៈបើកម្លាំងវើកបាទវើកបាទនឹង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ថាមពលដល់អ្នកពិសារវើកនៅមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លីរៀលចំនួន100រង្វាន់ក៏សូមអរគុណដល់ធនាគារបាទមេធនាគារជាស្រ័យគឺបាទខុនដូបាទជីបម៉ុងឡែនមួយចំហ៊ានទៅកាន់ការរស់នៅបែបថ្មីទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដល់គោបាទឥឡូវសូមទស្សនាជាបន្តទៀតបាទទូទី2ឲ្យអន្តរជាតិលីរិទ្ធីបាទជាមួយនឹងលោកតាន់បាទលីរិទ្ធីប្រកួតចុងក្រោយព្រោះថៃសឡប់បាទលោកតាន់នេះគឺមិនដែលមានវត្តមានបាទមកកាន់សង្វៀនទូទួបាយ័នទេថ្ងៃនេះគឺជាលើកទី1របស់លោកតាន់ឆឆានស៊ីណៃបាទអញ្ញាកណ្ដាធនសភាចាប់បំបីសិនបាទបន្តការប្រកួតទៀតចូលទាត់ជើងស្ដាំមួយលីរិទ្ធីកែងបុកកណូតមួយប៉ុន្តែអត់ចំចង្គងអញ្ញាកណ្ដាចាប់បំបីម្ដងទៀតបាទឥឡូវនេះគឺថាលោកតុនមកកំហឡើងចំហមកចំហបាទចូលកណ្ដាប់ដៃរបស់លីរិទ្ធីពេញពេញដែរបាទទឹកទី1បាទកំហមណាស់អត់ទាន់ឈាមទេតែបើសិនជាកណ្ដាប់ដៃលីរិទ្ធីចំកណ្ដាប់មុខច្រើនដងអាចឈាមដែរចំហហ្នឹងបាទអាចហាមទៅឈាមនឹងមកទៀតចកុងរបស់លោកតាន់លោកតាន់ចកុងលទ្ធីបាទអូយលីរទ្ធីបាទចន្ទុលដូចជានៅទុនណាបាទលីរទ្ធីបាទឲ្យលោកតាន់កាច់ផ្ដួលបានស្រួលស្រួលមែនតើដល់ចកុងបាទលោកតាន់ចកុងលោកតាន់នេះអញ្ញាកណាបាទទៅចាប់ញែកបំបីសិនឲ្យប្រកួតទៀតយ៉ាស្ដាំធាក់ឆ្វេងកែងលីរទ្ធីចកុងទៅជាមួយចកុងលីរទ្ធីអូយបាទឡង់នេះគឺល្អមែនតើបាទគ្រូបង្ហាត់បាទគ្រូបង្ហាត់របស់លីរទ្ធីគឺធនរទ្ធីកំពុងតែប្រាប់កាយវិការទៅសិស្សរបស់ខ្លួនថាប្រើកែងប្រើអីបាទច្រើនណាស់ប៉ុន្តែមិនទាន់ឃើញថាលីរទ្ធីចេញកែងបានកណ្ដាមុខរបស់លោកតុនពេញឡើយទេអាមិនហើយអូយមួយកន្លែងនេះមិនក៏ទៅលឿនម្ល៉េះ3បាទ4លមួយបាត់ទៅហើយ6អូយលីរទ្ធី7លីរទ្ធីមិនហើយ8 9 10ចាប់បាត់ទៅហើយយើមើលកន្លែងនេះមើលបាទរូបភាពយឺតយឺតទៅបាត់ទៅហើយបាអូកែងបាទកែងហើយហើយបាអូនេះកែងចំគុំស្គៀមបាទបាទនឹងមកកន្លែងហ្នឹងហើយដែលធ្វើឲ្យលីរទ្ធីដាច់ផ្ងាទៅនេះបាយឈាមចំមកបាទបាយឈាមទៀតបាទនេះច្បាស់ការហើយគឺកែងបុកចំចការកើមបាទបាទបុកទៅងើយកកតែម្ដងបាទមើលអត់ចង់ទាន់បាទមើលចេះបានដឹងបាទនេះបាទហើយអោបហើយក៏ប្រឡែងទៅបាទដាច់ផ្ងានេះបាទចាកាកើមមកគឺច្បាស់ចិត្តកចប់បាត់បាទទៅតែម្ដងចាប់បាត់ទៅហើយលីរទ្រីដំទឹកទី3បាទទឹកទី2ជាស្រ័យទី2មែនបាទបង្គោលខៀវកីឡាករលោកតុនឆឆានស៊ីនឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមលីរទ្រីសន្លប់នៅក្នុងទឹកទី2បាទសន្លប់នៅក្នុងទឹកទី2មែនទឹកទី3ជាស្រ័យបាទទឹកទី2ដូចជាបានប្រហែលជា1នាទីបាទ